ស <sum Brothers> ្ត <Ayatimé> <y mal> េចព្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិត哈羅សេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទនេះជាព្រះបន្ទូលរបស់ព្រះអំពីរឿងលុយកាព្រះគម្ពីរ Levi វិន័យជំពូក27ខ30ដងវាយមួយភា១0ទាំងអស់ ត្រូវទុកជាសក្ការៈថ្វាយប្រអម្ចាស់ព្រះកំពីលលេវីវិនៃចំពូក27ខ30ព្រៃមន្ស្ដាប់ចិត្តទីមេត្រីបញ្ហាទី1ដែលកើតមានចំពោះក្រុមគរសាភេជាច្រើនមិនមែនជាបញ្ហាក្នុងការប្រស្រ័យតាក់ទងឬបញ្ហានៃការមិនចេះយកចិត្តសាច់ថ្លៃនោះឡើយប៉ុន្តែបញ្ហាដ៏ធំបំផុតមួយដែលគរសាសបថ្ងៃកំពុងតែជួបប្រទេសគឺជាបញ្ហាតាក់ទងនឹងការគ្រប់គ្រងលុយកាបើពិនិត្យឲ្យកាន់តែម៉ត់ចត់ បញ្ហាដ៏ពិតมันមិនមែនជាចំនួនលុយដែលអ្នកមានតិចឬមានច្រើននោះឡើយប៉ុន្តែវាជាការមិនយល់ស្របគ្នាចំពោះការប្រាស្រ័យលុយដែលយើងមានទៅវិញយ៉ាងហោចណាស់មានកិច្ចការ៣យ៉ាងដែលអ្នកអាចធ្វើបានជាមួយលុយទី១គឺអ្នកអាចចាយបានទី២អ្នកអាចសន្សំបានឬទី៣អ្នកអាចចាយទៀនឲ្យគេបានជាទូទៅអ្នកចំណាយដោយច្បាស់ពេចដែលនាំឲ្យអ្នកមានលុយសល់តិចតួចដើម្បីសន្សំ ហ mm -hmm. ើយគ្ម mm -hmm. ានលុយសោះដើម្បីចែកទៀនទៅកានអស់អ្នកដែលពិតជាត្រូវការឬទៅកានអង្ការមនុស្សធម៌ឬក៏ថ្វាយទៅក្នុងប៉ុនកិច្ចរបស់ព្រះមានមនុស្សតិចណាស់ដែលដឹងថាព្រះបានប្រទានដល់យើងនៅសេចក្តីណែនាំអំពីការប្រោសប្រាសធនធានដែលយើងមាននៅក្នុងព្រះគម្ពីរសញ្ញាថ្មីខកម្ពីរ1ក្នុងចំណោម27ចែងតក្កតឹងទៅនឹងការប្រោសប្រាសធនធានរបស់យើងប្រកបដោយប្រាជ្ញាបើពិចារណាទៅលើព្រះគម្ពីរដំណឹងល្អតែម្យ៉ាង ម <chat> ួយក្នុងចំណោមខកម្ពីចំនួន7លើកឡើងអំពីរឿងលុយកានៅក្នុងការកម្ពីខ្លះទៀតសឹងតែមួយចម្ពោះតែម្ដងដែលចែកអំពីការគ្រប់គ្រងលុយកាឧទាហរណ៍នៅក្នុងសម្បត្តិរបស់លោកពូលទៅកាន់អ្នកក្រុងកេរិនថូដែលយើងដឹងសពថ្ងៃគឺជាការកម្ពីកេរិនថូខ្សែទី2ចម្ពោះទី8និងខទី9លើកឡើងអំពីបញ្ហានេះតែម្ដងជាក់ស្ដែងណាសពថ្ងៃនេះមនុស្សជាច្រើនកំពុងតែមានបញ្ហា ជាពិសេសតាក់ទងទៅនឹងការប្រើប្រាស់លួយរបស់យើងដែលបង្កឲ្យមានបញ្ហាហេរញ្ញវត្ថុដ៏ធំឧទាហរណ៍បំណុលរបស់អ្នកប្រើប្រាស់ sob ថ្ងៃកំពុងតែកើនឡើងក្នុងអត្រាមួយដែលមិនធ្លាប់មានពីមុនមកឡើយដូចជាមនុស្សម្នាក់ដែលធ្លាប់និយាយថាខ្ញុំនឹងរសនៅតាមកម្រងថាវិការរបស់ខ្ញុំទោះបីជាខ្ញុំត្រូវខ្ចីលួយគេមកបន្តែមក៏ដោយបានន័យថាយើងកំពុងតែខ្ចីលួយគេបន្ទាប់មកជួបសម្ពីតហេរញ្ញវត្ថុដ៏ធំ នៅពេលដែលគ្មានលុយសងគេវិញនៅពេលដែលលុយរបស់យើងកាន់តែតិចយើងចាប់ផ្តើមបង្កើនការខ្ជិលលុយកាន់តែខ្លាំងជាជាងការបន្ធូរការចំណាយឲ្យស្របតាមគម្រោងថវិការបស់យើងវាប្រៀបដូចជាការដកដង្ហើមចេញពីរដងដោយគ្មានការដកដង្ហើមចូលចឹងដែរការធ្វើបែបនេះมันអាចដោះស្រាយបញ្ហាបានឡើយហើយចង់បញ្ចប់បំណុលត្រូវបានកើឡើងដោយភ្នំហើយបងកើតចេញជាបញ្ហា លោកពូលបានសរសេរទៅកាន់ក្រុងរ៉ូមដោយបញ្ជាក់យ៉ាងច្បាស់ថាមិនត្រូវចំពាក់អវ័យដល់អ្នកណាក្រៅពីស្រីស្រឡាញ់ដល់គ្នាទៅវិញទៅមកឡើយបាទការខ្ជិលលុយគេដើម្បីភាពហឺហាដើម្បីបំពេញចំណងចង់បានវាមិនមែនគ្រាន់តែជារឿងអក្រក់ប៉ុណ្ណោះទេប៉ុន្តែវាក៏ផ្ទុយពីផែនការរបស់ព្រះសម្រាប់ជីវិតរបស់អ្នកផងដែរបញ្ហាមួយរបស់យើងនោះគឺថា យើងមិនដែលយកចិត្តទុកដាក់ខ្លាំងទៅលើព្រះបន្ទូលរបស់ព្រះឡើយនៅពេលដែលតេតួងទៅនឹងរឿងគ្រប់គ្រងលុយកាក់ហើយយើងគិតថាប័តគម្ពីរមានន័យល្អប៉ុន្តែប្រើការមិនបានហើយយើងបានធ្លាក់ទៅក្នុងចំណងហេរញ្ញវធុដែលកំពុងតែបំផ្លាញជីវិតនិងអំពីពីពីរបស់មនុស្សនាពេលសប្តាហ៍នៅពេលដែលលោកប៉ូលបានសុសេរទៅកាន់អ្នកក្រុងក្រិនថូលោកមានប្រសាសន៍ថាព្រះជាម្ចាស់ប្រទានពរយើងដើម្បីឲ្យយើងចេះចាយទៀន ចេះអោយចែករំលែកទ្រងនឹងពហុគុណព្រះពលទាំងនោះកាន់តែចរើនថែមទៀតវាជាគណិតវិជាដ៏ចម្លែកមែនទេវាចម្លែកមែនប៉ុន្តែវាកើតឡើងចឹងមែនបើមិនជាសੂអអស់អ្នកដែលចម្រុងចម្រើនផ្នែកថាវិការក្នុងការទប់ចិត្តព្រះជាម្ចាស់ចំពោះការប្រកួតប្រគងដល់គេនៅក្រោមក្រឹតវិន័យរបស់ព្រះជាម្ចាស់បានបង្រៀនថាដងវាយមួយភាគដប់ជាកាមសិទ្ធិរបស់ទ្រង់ហើយវាត្រូវតែថ្វាយដល់ទ្រង់មុនគេ មិនមែនចុងក្រោយគេឡើយនៅពេលដែលមនុស្សមិនធ្វើតាមគោលការណ៍នេះពួកគេនឹងជួបបញ្ហាហេរញ្ញវត្ថុព្រះកម្ពីម៉ាឡាគីក៏បានចែងផងដែរថាតើមនុស្សកេងប្រវ័ញប្រជាម្ចាស់ដូចមួយនេះបានអ្នករាល់គ្នាកេងប្រវ័ញយើងហើយពោលថាយើងខ្ញុំកេងប្រវ័ញប្រអងដូចមួយនេះខ្លះគឺអ្នករាល់គ្នាកេងប្រវ័ញដងវាយមួយភៀដដប់និងដងវាយដែលអ្នករាល់គ្នាត្រូវញែកទុកសម្រាប់យើងអ្នករាល់គ្នាត្រូវបន្តសាហើយព្រោះប្រជាជាតិទាំងមូល បានកេងប្រវាញ់យើងនេះគឺបញ្ជាក់យ៉ាងច្បាស់នៅក្នុងព្រះកំពីម៉ាឡាគីជំពូក3ពីខ8ដល់9មានរឿងមួយដែលពិតច្បាស់បំណុលរបស់អ្នកប្រើប្រាស់ consumer debt គឺជាបੰដាសារមួយនៅពេលបច្ចុប្បន្ននេះដែលកំពុងតែធ្វើឲ្យមនុស្សច្រើនត្រដល់ខកខានទៅហើយវាដល់ពេលហើយដែលត្រូវមើលអំពីគលការមុនឋានចេញពីព្រះកំពីវិញដែលជាគលការដ៏ល្អដើម្បីជួយយើងឲ្យរួចផុតពីបំណុល នឹងនៅឲ្យឆ្ងាយពីបំណុលវាត្រូវចាប់ផ្ដើមដោយទទួលស្គាល់ថាការចាយទៀនការសន្សំលុយនិងការចំណាយលុយគឺជាផ្នែកមួយដ៏សំខាន់នៃតំណែងរបស់យើងជាមួយប្រាស់នឹងទទួលស្គាល់ទៀតថាការប្រងើយកន្តោចចំពោះទ្រង់និងការដឹកនាំរបស់ទ្រង់សម្រាប់ជីវិតរបស់យើងបង្កើតឲ្យមានការច្របោកច្របល់និងភាពចលាចលដូច្នេះវាស័កសមដែលយើងត្រូវគិតអំពីរឿងទាំងអស់នេះសូមអរគុណ ស ोम ព្រះប្រទៀនពូលោកនេះអាចអានបន្ថែមនៅក្នុងព្រះគម្ពីរសិភាសិតចំពូកទី22ពីខទី26ដល់ខទី27អំបាននេះប្រិយមិត្តទើបតែបានស្ដាប់នឹងលើកទឹកចិត្តពីបណ្ឌិតハロセラប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា ប <_an> ើស <t> ិន mm ល -hmm> <_an> ោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិមត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org